សួស្តីដល់សិស្សទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាបាទអ្នកដែលស្វែងរកមេរៀនភាសាខ្មែរថ្នាក់ទី3នេះមានប្រយោជន៍បាទអឺបាទនិយាយនោះអ្នកដែលអាចប្រើប្រាស់ភាសាខ្មែរបាទស្រឡាញ់ភាសាខ្មែរអឺមេរៀនទី45នៅក្នុងថ្នាក់ទី3ភាសាខ្មែរទី3យើងរៀនមកដល់ការពណ៌ណានាពីទីកន្លែងដូចអ្វីដែលយើងបានណាត់ទុកមកនេះថ្ងៃក្រោយយើងនឹងជួបគ្នានៅមេរៀននេះនោះណាអញ្ចឹងកូនស្គាល់ពាក្យនេះហើយយើងធ្លាប់រៀនប្រមាណដងហើយតើតើនឹងតែងសេចសេចក្តីពាក្យហ្នឹងអានថាម៉េចកូនអពណ៌នាបាទពាក្យហ្នឹងមានប្រហែលជា3ម៉ាត់អញ្ចឹងគេអានថាពណ៌1ណាក់អក្សរណ1ប៉ុន្តែវាលឺតែបន្តិចទេវាអត់លឺណាក់ខ្លាំងទេពណ៌ណានាពណ៌ណានាពណ៌ណានាហើយនាទី3ហីពណ៌ណានាធ្វើដៃខុសណាអឺមានការយល់ច្រឡំដែលឃើញរោនៅលើអសនអានោះខៅរោបាទណារោបាទគេច្រឡំអានមិនឲ្យជាខុសទេស្ដាប់បានយល់បាទយើងថាត្រូវតែនៅក្នុងវចនានុក្រមកំណត់អានថាពណ៌ណានាប៉ុន្តែអ្នកខ្លះគេអានពណ៌រនីពណ៌រនីគេគិតថាវាស្រួលមាត់វារត់មាត់ដូចពណ៌រមៀនអញ្ចឹងណាគេអានតាមការអានតាមបញ្ញត្តិនេះទៅជាមាវិញពណ៌រមៀនហ្នឹងអ្ហ៎ពណ៌រមៀនទៅជាមាវិញអត់ទេពណ៌រមៀនតាមបញ្ញត្តិគឺពណ៌ដមៀនបាទពណ៌ដមៀនតាមបញ្ញត្តិតែត្រឡប់ឲ្យយើងបានអានបានមើលវចនាក្រមមិនបានរៀនក្នុងការប្រើប្រាស់គេអានពណ៌មានតាមពុតគេអានថាពណ៌ដមានដែលមកពីពាក្យមួយទៀតគេហៅថាវត្តមានណានៅក្នុងពាក្យជាមួយគាត់ថាមួយតាមបាលីគឺតជាងតវត្តៈដល់ពេលជាសំស្ក្រឹតគេហៅខ្លាយមកទៅជាពណ៌ដមានតាអញ្ចឹងពណ៌នាមកវិញណាពណ៌នាបានន័យថាម៉េចកូនបាទពណ៌នាបានន័យថាជាការរៀបរាប់ណាការពណ៌នាគឺការរៀបរាប់រាយរាប់រឿងរ៉ាវរឿងរ៉ាវអីរឿងអំពីទីនេះទីនោះឬក៏រឿងអំពីសត្វនេះសត្វនោះឬក៏រឿងអំពីមនុស្សនេះមនុស្សនោះឲ្យគេដឹងមែនទេឲ្យគេដឹងឲ្យគេឮហ្នឹងហើយរៀបរាប់ហ្នឹងជាការពណ៌នាគឺជាការរៀបរាប់រាយរាប់រឿងរ៉ាវបាទពីអីទីនេះពីទីកន្លែងចឹងថ្ងៃហ្នឹងយើងរៀនពីទីកន្លែងថ្ងៃមុនរៀនពីសានអំពីមនុស្សតាបាទអញ្ចឹងយើងរៀនបន្តបន្តិចអញ្ចឹងលោកគ្រូនឹងនាំកូនឲ្យយល់ដឹងណាចេះអានអំពីអត្ថបទមួយណាជាការតែងក្តីអំពីអីទីកន្លែងសារៈមន្ទីរជាតិឲ្យដឹងថាមានរើមន្ទីរជាតិសារៈមន្ទីរជាតិគេអានកាត់កាត់ទៅណាមន្ទីរជាតិអញ្ចឹងនំមកគុណចេះដឹងចេះអានតៃសក្តីហើយនោះណាគុណអានឲ្យបានល្អហើយយើងមានគំនិតយើងមានការចងចាំតទៅនឹងទីកន្លែងហ្នឹងហើយយើងនឹងទៅរៀនគម្រោងតៃសក្តីទីកន្លែងលោកគុណនឹងសងខែគម្រោងនឹងឲ្យវាតិចជាមួយបន្តិចហើយទើបយើងហាត់មួយទៀតនោះណាហាត់ហើយគុណហាត់សរសេរតៃសក្តីអំពីទីកន្លែងណានេះយើងរៀនតាមគេសិនណាឲ្យយល់ពីការសរសេរហើយយើងនឹងរៀនតែអំពីទីកន្លែងគឺឬទីកន្លែងចលាយយើងតែម្ដងណាបាទយើងឃើញរាល់ថ្ងៃយើងអាចពណ៌នាថាមើលពីខ្លោងទ្វារចូលមកដល់ខ្លោងទ្វារចូលមកដល់ក្នុងយើងឃើញស្អីស្អីបាទណាយើងរៀនសរសេររៀនរៀបរាប់ឲ្យបានច្បាស់ច្បាស់ល្អតា
ចឹងកុំឲ្យខាត់ពេលលោកគ្រូនាំកូនអានណាកូនណាបងប្អូនអានតាមលោកគ្រូណាមេរៀនទី45មេរៀនទី45ការពណ៌នាពីទីកន្លែងបាទអំពីប៉ុន្តែគេកាត់ដាក់តា2ក៏បានដែរតែងសេចក្តីបាទអ្នកខ្លះអានសេចក្តីសេចក្តីថាណាអញ្ចឹងសេចក្តីក៏មិនមិនពិបាកអានទេស្រួលទេចូលអានអត្ថបទខាងក្រោមតើអត្ថបទនេះពណ៌នាអំពីអ្វីឬប្រើភាសាសាមញ្ញរៀបរាប់អំពីអ្វីអំពីអ្វីទីកន្លែងមួយដែលមានឈ្មោះថាសារមន្ទីរជាតិបាទកូនណែទៅដែរដឹងថាកន្លែងហ្នឹងគេធ្វើអីដែរគេមានស្អីក្នុងហ្នឹងដែរដឹងហើយអញ្ចឹងយើងអានបទតែងក្តីគេឲ្យយើងស្ដាប់ហ្នឹងយើងនឹងឲ្យអានយើងនឹងដឹងហើយបាទនឹងភាសានិយាយអញ្ចឹងណាអញ្ចឹងវាមានពាក្យអីមិនដបអ្វីទេតែពេលយើងនិយាយកាត់ពេកនឹងសល់តែអីមែនណាឬក៏ថៃទៀតហ៎វាអាចអញ្ចឹងណាប៉ុន្តែពិតទៅសេពាក្យអ្វីវាបរុសជាងពាក្យអីវាអត់សូវបរុសវាក្បត់ហ៎អឺអីគេឬក៏ប៉ុន្តែនឹងមួយយ៉ាងដែរជួនកាលគេមិនដែរសួរអ្វីគេទេមានរឿងអ្វីឬក៏មានរឿងអីមួយយ៉ាងនេះអញ្ចឹងមុននឹងឲ្យកូនជ្រួតជ្រាបអត្ថន័យគឺលោកគ្រូផ្ដោតទៅលើសំណួរបាទនេះដល់លើសំណួរអាហ្នឹងសង្ខេបណាអាណាកូនចងចាំកលឹះសំណួរអញ្ចឹងកូនអាចចាប់មេរៀននឹងបានហើយទីកន្លែងសារមន្ទីរជាតិណាតោះកូនសាក់អានលោកគ្រូក៏អាចស្ដាប់វិញណាសំណួរ1តើពួកគេបានទៅទស្សនាអ្វីនៅពេលណាទស្សនាអីគេហើយនៅពេលណាមួយណានៅពេលណាដែលបានទៅណាដែលបានទៅទស្សនាគាត់ណាអំពីទី2តើសារមន្ទីរជាស្ថិតនៅឯណាបាទសារមន្ទីរជាស្ថិតនៅឯណាបាទនេះស្ថិតណាពេលណាឯណាអញ្ចឹងគឺកលិសំខាន់គឺអ្វីដែលជាប្រធានបាទឈ្មោះទីកន្លែងហ្នឹងហើយនៅពេលណាហើយនៅទីកន្លែងណាបើថាទីតាំងស្ថិតនៅ3អានថ្មីគូទាំងអស់គ្នាតើសារមន្ទីរជាតិជាកន្លែងអ្វីបាទមានអ្វីខ្លះអ្នកកូនចាប់អាកន្លែងរបស់បានកូនណាអ្វីមានអ្វីខ្លះ4ហេតុអ្វីបានជាភ្ញៀវទេសចរចូលចិត្តមកទស្សនាសារមន្ទីរជាតិហេតុអ្វីអញ្ចឹងគាត់នឹងដឹងកូនណាទីទៀតនឹងអានឲ្យឆ្ងល់សិន5តើបងប្អូនចង់ទៅទស្សនាទីនោះឬទេព្រោះអ្វីអញ្ចឹងគិតទុកក្នុងចិត្តផងតោះអញ្ចឹងលោកគ្រូនាំកូនទៅអានអញ្ចឹងលោកគ្រូនឹងនាំកូនអានម្ដងលើកក្រោយកូននឹងឡើងហាត់អានខ្លួនឯងគូនណាតាកាលពីថ្ងៃអាទិត្យមុនខ្ញុំបានទៅទស្សនាសារមន្ទីរជាតិជាមួយឪពុកម្ដាយខ្ញុំមិនដែរគេមិនដាក់ក៏បានទេណាចាប់ដើមបន្ទាត់ទី2នេះទី1នេះទី2នេះគេតមកចាប់ដើមបន្ទាត់គូនណាដកឃ្លាសារៈមន្ទីរជាតិបាទយើងគេអានថាសារៈមន្ទីរជាតិណាសារៈមន្ទីរជាតិអញ្ចឹងសារៈគឺសអាសារអានថារៈមន្ទីរគឺមកនៅមុនមានសកបទូមុនៅមុនជាងទៅទីរោទីទីរជាអន្តសអិជាតិអានថាសារៈមន្ទីរជាតិបាទមានទីតាំងស្ថិតនៅ
ទិសខាងជើងព្រះបរមរាជវាំងទិសខាងជើងព្រះបរមរាជវាំងបាទចឹងជួបពាក្យប្របាក់កន្លែងណាលោកគ្រូនំអានកន្លែងហ្នឹងចឹងព្រះកូនជាអានណាប្រោអេព្រះប្រោគឺជាជួយជាអ្នកផ្សំជើងណាគាត់ណាប្រោនឹងរោរោជាជារបៀបជើងណាអានថាប្រោបាទតែបើអានប្រោមានសអោបាត់ទៅហើយបើអានតាមសូហៅប្រអៈព្រះប្រអៈព្រះតាបអានថាបមានសកបតួអក្នុងហ្នឹងណាវាបបាក់ឲ្យសារយើងទុកសកបតួច្រើនពេក8ហ៎សកបតួហើយគុណអរគុណប្រកបបាទឲ្យចាំទៅសេទៅតាមយើងខាអញ្ចឹងនេះរាជហ្នឹងណារាជវៀងលឺខ្សោជាក់បន្តិចទៀតរាជវៀងរាជបុត្ររាជធានីប៉ុន្តែទៅរាជធានីអត់សូវលឺអញ្ចឹងរាជវៀងអត់លឺផងបាទរាជជវៀងថាច្បាស់ណារាជជវៀងវាយពាក្យឲ្យច្បាស់សិនបើប៉ុណ្នេះអានថាម៉េចញេបរើមកអានថាម៉េចបរមណាបរមបបរមដល់ណាហើយមិញគុណអញ្ចឹងព្រះបរមរាជវៀងតោះអានទាំងអស់គ្នាព្រះបរមរាជវៀងបាទព្រះបរមរាជវៀងអាចជ្រើគុណណាជិះសរសេរផងបាទនៃរាជធានីភ្នំពេញនៃរាជធានីភ្នំពេញបាទសាថ្មីគុណណាទីចេញភ្នំពេញទៀតចេះតុងណាតោះចឹងថាម៉េចគុណណាឲ្យច្បាស់នៃរាជធានីភ្នំពេញនៃរាជធានីភ្នំពេញបាទភ្នំពេញណាគុណណាតោះបន្តទៅទៀតសារមន្ទីរជាតិនេះជាកន្លែងប្រមូលផ្ដុំដាក់តាំងជាកន្លែងប្រមូលផ្ដុំដាក់តាំងបង្ហាញសម្បត្តិវប្បធម៌បង្ហាញសម្បត្តិវប្បធម៌បាទអញ្ចឹងពាក្យសម្បត្តិប្រហែលជាគុណធ្លាប់ជួបធនធានសម្បត្តិហ្នឹងគាត់ណាបាទអញ្ចឹងលោកគ្រូនាំប្រកបសាថ្មីសមើសមសមើសមមានសកបទូអក់ណាសមើសមអញ្ចឹងពេលគេសេជាអានថាអ្ហ៎គេអានថាអញ្ចឹងហើយសអកសអមើសំឬក៏សអំសំណាជើងបនឹងតជើងតសអេបាត់ជើងបនឹងតជើងតសអេបាត់គេអានទាំងអស់ទៅព្រោះវាសសេប៉ុណ្ណាមានជើងតក៏អានថាបាត់ថែមសអេក៏នៅតែអានថាបាត់អញ្ចឹងយើងរាប់ឲ្យអស់ទៅក៏ណាវាបតិបើយើងអានឲ្យត្រូវបតិប៉ុន្តែយើងអត់ថាឯភូមិអញ្ចឹងភូមិអីភូមិក្រៃត្បូងប៉ុន្តែអាភូមិហ្នឹងមានសអេគេអត់អានទេណាយើងអានតែភូមិចឹងហ្នឹងចឹងដែរជើងបនឹងតជើងតសអេបាត់ណាអានថាបាត់ផអានថាអានថាទាំងអស់គ្នាសំបាត់សំបាត់បាទសំបាទតោះគូអានពាក្យមួយទៀតណាវបបាទបាទវបបាទជាជួយជំនះឬក៏ពាក្យសង្ឃក្រិតបាលីសង្ឃក្រិតហ្នឹងគឺវកវកនឹងបវបនិយាយរូបយើងអសវតែថាពាក្យយើងប្រើជាមួយបលីសំស្ក្រឹតវាជាវៈទេអញ្ចឹងវៈនឹងបវបឬយើងអានតាមយើងទៅវើនឹងបអានថាវបណាអញ្ចឹងបអានថាបៈយើងបអានថាបាទថាឲ្យតូនណាគាត់ណាអញ្ចឹងលោកគ្រូសាថ្មីវើនឹងបអញ្ចឹងបវបៈបាទនឹងបជាមួយវបៈបាទថោនឹងមើរបាធរវៈថោនឹងមើជើងរបាបាទម្ដងទៀតថោនឹងមើរបាទធัวថោនឹងមើរ
បាទលោកគ្រូកាត់អានថាធរចេញណាគឺថាធរតម្រងណាធើនឹងមើលរបាទធរបើប៉ុណ្្នឹងគេថាធរណាអញ្ចឹងវបធរវបធរម្ដងទៀតទាំងអស់គ្នាវបធរវបធរបាទវបធរហើយលោកបកខ្លួនឯងមើលវបធរយោវបបកបបថោនឹងមោរោបាទរោបាទធัวអានថាវៈអើចុះអានឡើងវិញសំបាទវាតបៈធัวបាទម្ដងទៀតសំបាទវាតបៈធัวបាទឲ្យម្ដងទៀតសំបាទវាតបៈធัวបាទទោះតែហាត់តែច្រើនគាត់ណាពាក្យមានពាក្យបាក់ពាក្យស្រួលពាក្យដែលបាក់គឺពាក្យដែលអត់សូវមានស្រាក់ជាពិសេសពាក្យកំជៃឬក៏ពាក្យទៅប្រើជាមួយវប្បធម៌បាលីសង្ឃរិតពាក្យធម៌ពាក្យអីហ្នឹងបបាក់ហើយព្រោះវាអត់សូវមានស្រៈអីណានឹងប្រវត្តិសាសនឹងប្រវត្តិសាសបាទនឹងប្រវត្តិសាសនេះសានឹងតជាងរើអានថាសាសដាក់ស្អាមកសាស្ត្រាស្កាយបាទសាស្ត្រាអត់ទេស្កាយលោកគ្រូអត់ចេះអង់គ្លេសតើតើនឹងអ្វីឲ្យគុណនិយាយឯនេះអញ្ចឹងសស្អាសាហ្នឹងគឺអានថាសាសនិយាយមែនទែនទៅសាមនឹងតនឹងសជាងតជាងរើគឺអានថាសាសព្រោះនឹងអាសាសហើយជាងតជាងរើឲ្យតនិយាយឯងតែបើថែមស្អាមកនឹងបានគេអានថាសាសសាស្ត្រាបាទសាស្ត្រាសាស្ត្រាវុធឬក៏សាសអីគេហៅវិជាសាសអាហ្នឹងក៏ចឹងដែរនេះប្រវត្តិសាសដល់ពេលវិជាសាសដាក់វិជាមកកដិតគ្រឹះសាសមកចឹងណាចឹងអានថាសាសបាទកូនគួយស្រួលបួលហើយកូនប្រឹងរៀនកូនណាបាទប្រវត្តិសាសបាទជួបពាក្យបបាក់ដែរតោះសំខាន់សំខាន់របស់ប្រទេសធំជាងគេនៅកម្ពុជាសំខាន់សំខាន់របស់ប្រទេសធំជាងគេនៅកម្ពុជាបាទអញ្ចឹងកូនទាំងអស់គ្នាដែលរៀនមិនថានៅសាលានៅទីនេះឬក៏នៅតាមផ្ទះកូនយកច្បាស់កូនកូនកូនគួយលេងអាយអង្គតែក៏អត់មានសមាធិកូនចាប់មេរៀនអត់សូវបានទេអានតាមក៏ពិបាកទៅសេក៏មិនសូវចេញដោយសារគាត់អត់មានសមាធិសមាធិបានន័យថាកូនប្រមូលអារម្មណ៍កូនគិតទៅលើរឿងមានកូនគិតទៅលើរឿងអីអីផ្សេងគិតទៅលើរឿងលេងណាតែអញ្ចឹងកូនអត់មានអារម្មណ៍មូលពិបាករៀនលោកគ្រូបរៀនទៅក៏អត់សូវបានជាប្រយោជន៍ដែរកូនណាអញ្ចឹងរៀនអីក៏ដែរកូនត្រូវតែយកចិត្តទុកដាក់ឲ្យកូនឯងខ្លះគេលេងហ្គេមអូយពីធ្វើអីក៏ណាមអញញ៉ៃក៏អត់បានដែរស្លងពេកស្លងពេកប្រយ័ត្ននៅទីនោះមានដាក់តាំងនៅទីនោះមានដាក់តាំងនឹងរក្សារូបនឹងរក្សាទុករូបចម្លាក់នឹងរក្សាទុកទុករូបចម្លាក់ដែររូបចម្លាក់ព្រមទាំងឈុតសំលៀកបំពាក់ព្រមទាំងឈុតសំលៀកបំពាក់ដាក់បំពាក់របាំទូកក្រែស្នែងរបស់ស្ដេចបាំទូកក្រែស្នែងរបស់ស្ដេចនិងវត្ថុបុរាណជាច្រើនទៀតនិងវត្ថុបុរាណជាច្រើនទៀតបាទវត្ថុក៏ណាស់វើនឹងតអានថាវត្តជាងថោឧទ្ធវត្ថុបុរាណជាច្រើនទៀតដាក់ទំរៀបតាំងក្នុងទូដោយមានរបៀបរៀបរយក្នុងទូដោយមានរបៀបរៀបរយ
ខ្ញុំឃើញមានភ្ញៀវទេសចរជាតិខ្ញុំឃើញមានភ្ញៀវទេសចរជាតិនឹងបាទនឹងអីគេនឹងអន្តរជាតិនឹងអន្តរជាតិបានចូលទស្សនាយ៉ាងច្រើនកកកបានចូលទស្សនាយ៉ាងច្រើនកកកទីនេះមានបង្ហាញនៅមរតកវប្បធម៌ទីនេះមានបង្ហាញនៅមរតកបាទយើងបកមកយីគុនអានថាម៉េចអានថាវបៈឬក៏វបៈបាទវបៈធម៌បាទសុភវៈត្រូវតងនៅចំណេះដឹងការសពព្រោះអញ្ចឹងយើងអានតាមលក្ខណៈអំណាននិយាមគឺមរតកបើក្នុងភាសានិយាយខ្លះគេអានថាមើលតាមភាសាខ្មែរយើងណាមិនជាមរតកអីទេមរតកក៏បានយើងអានត្រូវគឺមរតកមកវាធ្វើជាងប៉ុន្តែពេលខ្លះក៏មរតកទៅវាស្រួលម្យ៉ាងដែរតាមរតកវប្បធម៌ដ៏មានតម្លៃរបស់ជាតិតាំងពីបុរាណកាលមកដ៏មានតម្លៃរបស់ជាតិតាំងពីបុរាណកាលមកបាទខ្ញុំសប្បាយចិត្តណាស់ខ្ញុំសប្បាយចិត្តណាស់ដែលបានទៅទស្សនាសារមន្ទីរជាតិខ្ញុំដែលបានទៅទស្សនាសារមន្ទីរជាតិបាទទស្សនាមកនិយាយថាទៅឃើញទៅមើលមែនទេព្រោះទីនោះសម្បូរវត្ថុព្រោះទីនោះសម្បូរវត្ថុបុរាណរបស់ខ្មែរយើងបុរាណរបស់ខ្មែរយើងព្រមទាំងធ្វើឲ្យយើងព្រមទាំងធ្វើឲ្យយើងបានរៀនសូត្រអំពីប្រវត្តិសាស្ត្របានរៀនសូត្រអំពីប្រវត្តិសាស្ត្ររបស់ជនជាតិខ្មែររបស់ជនជាតិខ្មែរបាទជនជាតិខ្មែរយើងក្នុងអតីតកាលផងខ្មែរយើងក្នុងអតីតកាលផងអើកាលផងអតីតកាលផងអតីតកាលផងបាទអញ្ចឹងអអានថាមិនសុភសំទោសអានឹងមិនមានជុញជាអ្នកអីពាក្យហ្នឹងគឺតើទូជាស្រៈបាទស្រៈអអអអីអីអញ្ចឹងអស្រៈពេញតួអស្រៈពេញតួតអីតៃតអីតៃតអន្តតតអន្តតបាទអញ្ចឹងអានថាអតីតកាលកាលមិនប្រហែលទេផងងើផងមានសកបតួអវាមានស្រៈឃើញឯងសញ្ញាឯងអញ្ចឹងផងងើអានថាផងតែអត់មានស្រៈតតអានថាអញ្ចឹងវាទៅអញ្ចឹងវិញអញ្ចឹងលោកគ្រូរំលឹកបន្តិចនៅកូនណាភាសាខ្មែរយើងរាប់ជុញជំនះកខកខងើកូនជំនាមអញ្ចឹងដល់ពេលជុញជំនះបាលីសំស្ក្រឹតសំស្ក្រឹតគឺមានសៈអអញ្ចឹងកខហ៎អញ្ចឹងអសយើងប៉ុន្តែវាអានសៈយើងអានសអយល់ទេកកហៈកកកហៈងាបបាក់បន្តិចគ្រូវិញភាសាយើងបើយើងអាយស្រួលកខកខកខញយើងអានតាមភាសាខ្មែរយើងគឺកខកខញប៉ុន្តែសំស្ក្រឹតគឺស្អាតទាំងអស់តក៏អន្តតៈពើក៏អន្តវៈណាភើក៏អន្តភៈមើក៏អន្តមៈអញ្ចឹងបានយើងអានវប្បធម៌អាវើយើងអានថាវៈវៈនិងបវប្បយើងអានស្អាតទាំងអស់ព្រោះស្រៈមានអីខ្លះអាអាអីអីអញ្ចឹងឬក៏បលីអ៊ីអ៊ីប៉ុន្តែយើងអាចអីអីភាសាសាក់ពេញតួយើងហ៎អញ្ចឹងគាត់ណាលោកគ្រូលើកប៉ុណ្ណឹងអនិតៈ
បើមានស្រាក់អាហ្នឹងអានតាមស្រាក់ស្រាក់អីតៃណាបើអត់ស្រាក់គឺអាអីបើតែខ្មែរយើងពេលខ្លះគឺអានសអដូចជាសមកសំជាងណាជាងបអន្តយើងតអន្តបត្តិតោះចឹងក្រោយគេគាត់ណាយើងរួមគ្នាកាពីយើងរួមគ្នាកាពីនិងអភិរិយសម្បត្តិវប្បធម៌ជាតិខ្មែរឲ្យគង់វង្សជាតិខ្មែរឲ្យគង់វង្សបាទពាក្យកាលនេះគឺអានថាអស្រៈពេញតួហៅអ៊ីភីរោនិងកជាងសូអានថារៈរក្សារក្សាហ្នឹងណាពាក្យរក្សាដាក់ស្អាមកវាជារៈសារនិយាយអត់ដាក់ស្អាគឺរៈអញ្ចឹងអភិរៈកូនប្រឹងថាប្រឹងប្រកបឲ្យឆើជាងគ្រូប្រាប់តែជាងអត់ចេះហេណាអភិរិយមកន័យថារក្សាឲ្យមែនតែនរក្សាជាធំណាសម្បត្តិវប្បធម៌ជាតិខ្មែរឲ្យគង់វងបានដល់ពេលកូនឡើងហាត់អានខ្លួនឯងកូនណាតោះទាំងអស់គ្នាមកហាត់អានជាមួយកូននៅទីនេះតោះចាប់ដៅកូនណាបាទហាត់អនុវត្តឲ្យច្រើនតិចកូនមិនញឹងពិបាកបន្តិចជួបពាក្យពិបាកខ្លះចាប់ដើមកាពីថ្ងៃអាទិត្យមុនខ្ញុំបានទៅទស្សនាសារៈមន្ទីរជាតិជាមួយឪពុកម្ដាយសារៈមន្ទីរជាតិមានទីតាំងស្ថិតនៅទិសខាងជើងព្រះមេដកអេកជវៈព្រះខាងជើងទិសខាងជើងទិសខាងជើងព្រះព្រះអីបងប៉ាបយយើងប្រកបមិញហ៎បរមបមបមរាជវាំងបាទបរមរាជវាំងនៃធាននេះភូពេញសាទមន្ទីរជាតិនេះជាកន្លែងប្រមូលដំដាក់តាំងបង្ហាញសម្បត្តិវត្តវត្តបធัววត្តបធัวនិងប្រវត្តិសាស្ត្រព្រមទាំងឈុតសំលៀកបំពាក់របាំទូកកែស្នែងរបស់ស្ដេចនិងវត្ថុបុរាណជាចានទៀតដាក់តំរៀបតាំងក្នុងទូដែលមានរបៀបរបៀបរៀបរយខ្ញុំឃើញមានភ្ញៀវទេសចរជាតិនិងអន្តរជាតិបានចូលទស្សនាយ៉ាងច្រើនកុះកកទីនេះមានបង្ហាញនៅមេមេរដកមេរដកវគ្គវប្បធម៌វប្បធម៌អមមានតម្លៃរបស់ជាតិតាំងពីបុរាណកាលមកខ្ញុំសប្បាយយល់សប្បាយចិត្តណាស់ដែលបានទៅទេសនាទេមែនទេសនាគាត់បាទទស្សនាសារៈសារៈមន្ទីរជាតិពូទៅទីនោះពូទីនោះសម្បូរវត្ថុបុរាណរបស់ស្នាយើងព្រមទាំងធ្វើឲ្យយើងបានរៀនសូត្រអំពីប្រវត្តិសាស្ត្ររបស់
ជនជាតិខ្មែរយើងក្នុងអតីតអតីតកាលផងយើងរួមគ្នាការពារនឹងអភិអភិរិយរក្សាទៅណាអភិរិយសម្បត្តិវប្បធម៌វប្បធម៌ជាតិខ្មែរឲ្យគង់វង្សបាទអរគុណគុណអរគុណគុណទាំងអស់គ្នាដែលតាមដានជាពិសេសហាត់អានបាទអញ្ចឹងយើងបានហាត់អានជាមួយគ្រូពីពិបាកខ្លះហើយនឹងអានខ្លួនឯងអរគុណណាបើនៅរៀងទៀតទេអាចបាន2 3ដងទៀតទៅណាដើម្បីអានបានល្អផងនឹងគុណអាចយល់ខ្លឹមសារអត្ថបទនឹងផងណាព្រោះយើងអានច្រើនយើងនឹងចាំចាប់បានណាយើងអាចនិយាយឡើងវិញបានល្អតោះឥឡូវយើងចាប់ដើមវោះការយល់ឃើញការនឹកឃើញការដឹងតាអញ្ចឹងឆ្លើយសំណួរបានទី1ឆ្លើយថាម៉េចកូនចម្លើយមក1ពួកគេបានទៅទស្សនាណាគេដាក់ស្ដាប់ដាក់ដាក់ពេញទស្សនាគេទៅទស្សនាបាទតាត់ទស្សនាគេបដាលមកចឹងយើងរៀនហើយយើងមិនដឹងទស្សនាគេបើអត់ចាំចាំទៅមើលឥឡូវសួរសិនមកទាំងអស់គ្នាទស្សនាគេបាទសារៈមន្ទីរជាតិសរសេរថាម៉េចសអាសារោអន្តរៈមោនឹងណោមុនជឹងទៅអ៊ីទីរោទីជាតស្អិណាជាតជាស្អានជាជាតស្អិយ៉ាប់គូដែរនេះបាទជាតនៅថ្ងៃអាទិត្យអញ្ចឹងឲ្យស្រួលទេសារៈមន្ទីរជាតិស្ថិតនៅភ្នំពេជ្រខាងបាទព្រះបបបរមបមរាជវាំងបាទនៅភ្នំពេញភ្នំពេញណាទីកន្លែងភ្នំពេញអរគុណណាញ៉ាំមិនយកមិនចាំពេលយើងទៅសេយើងមើលរៀបរយគូណារៀបពាក្យបន្ថែមទីពេលទៅសេ3ឥឡូវយើងហាត់ឆ្លើយសិនឆ្លើយថាម៉េចគុណអស់គ្នាសារៈមន្ទីរជាតិជាកន្លែងនឹងវែងតិចកន្លែងអីកន្លែងលក់លក់អីអត់លក់ទេមិនលក់ខៅលក់អីទេគេបង្ហាញមែនទេដាក់តាំងបង្ហាញគេអើហឹមវត្ថុវត្ថុបាទវត្ថុច្រើនវត្ថុបុរាណជាច្រើនមែនទេបាទឡាក់ខ្លីមែនកូនឥឡូវយើងទៅមើលកូនណាឆ្លើយបាទដូចថាយើងអានបានតិចយើងចាំបានតិចអញ្ចឹងព្រោះទី1យើងអាចចាំបានច្រើនដោយសារការអានទី2យើងអាចឆ្លើយបានដោយមើលមេរៀនឡើងវិញណាពឹងផ្អែកលើមេរៀននេះដាក់តាំងនិងរក្សាទុកទុកអីគេទុកដាក់ប្រជ្រូកចម្លាក់និងឈុតសំលៀកបំពាក់របាំទូក្រែស្នៃរបស់ស្ដេចនិងវត្ថុបុរាណជាច្រើនទៀតបាទប៉ុណ្្នឹងក៏បានដែរកូនណាប៉ុណ្្នឹងជាច្រើនទៀតខានទៅនឹងមកលក្ខហ្នឹងជាច្រើនទៀតបាទឲ្យខានទៅអញ្ចឹងយើងរៀនរូបប៉ុណ្្នឹងមកកូនណាបាទហូតសំលៀកបំពាក់របាំទូក្រែស្នៃរបស់ស្ដេចនិងវត្ថុបុរាណជាច្រើនទៀតគឺអាវត្ថុជាបុរាណចាស់ទីនេះដាក់ឡើងបាទមិនក៏បានជាច្រើនទៀតខណ្ឌមកយើងគាត់ទៅប្រាច្រើនហើយវាច្រើនហើយតាទី4ឆ្លើយថាម៉េចបានជាភៀវបាទបានជាភៀវទេសចរចូលចិត្តមកទស្សនាមកមើលមកឃើញណាសារមន្ទីរជាតិព្រោះព្រោះបានអីព្រោះបានអីបាន
ដឹងបាទបានបានដឹងបានឃើញមែនទេបានដឹងបានឃើញគេរៀនសូត្រហ្នឹងហើយអំពីប្រវត្តិសាស្ត្រព្រោះនៅក្នុងហ្នឹងគេដាក់ឲ្យគេអាចដាក់ឈ្មោះវត្ថុហ្នឹងគេអាចដាក់ឆ្នាំអញ្ចឹងមែនទេគេអាចដាក់ស្ដេចអង្គណាទៀតឲ្យយើងដឹងថាយើងពិតជាខ្មែរហើយយើងប្រទេសយើងមានអីមានប្រវត្តិដូចយើងសួរសួរម៉ាក់ខ្លួនឯងពីណាគេតាខ្លួនឯងពីណាគេហើយម៉ាក់ខ្លួនឯងនៅភូមិអីដឹងទេហើយចុះតាខ្លួនឯងឈ្មោះអីនៅភូមិណាមិនចឹងហើយខ្លួនឯងជនជាតិអីហើយមានអីជាសំអាងបើយើងអត់ទេសូតយើងមិនដឹងហើយបើយើងមិនដែរទៅមើលផ្ទាល់ទីតាំងសារមន្ទីរប្រាសាទយើងមិនដឹងគឺមកស្រុកតៅតៅស៊ីមីនបាទងងៃប្រាសាទអញ្ចឹងបានជាភ្ញៀវទេសចរចូលចិត្តមកទស្សនាទស្សនាសារមន្ទីរជាតិពីព្រោះបានឃើញនិងបានរៀនរៀនសូត្រអំពីរឿងរ៉ាវពីអតីតកាលប្រវត្តិសាស្ត្រពីអតីតកាលមែនទេអាខ្មែរយើងអស់អស់ចាជាងគេអញ្ចឹងណាពីដើមមកបាទបាទខ្ញុំស្លាប់ទៅតិចដេកអាកុំនោះនេះប្រាស់មកគេតិចចេះចេះប្រាស់ដើរអីនោះតែអុកនេះមិននេះមែនតើហ្នឹងហើយរូបអាកន្លែងសារមន្ទីរអាកន្លែងគេតាំងរូបក្រុមមួនមែនទេបាទភូមិវប្បធម៌ផងឥឡូវដូចហ្នឹងហើយដូចជាគេបិទហើយគេធ្វើដូចមនុស្សហ្នឹងណានេះទស្សនាសារមន្ទីរជាតិព្រោះទីនោះសម្បូរវត្ថុបុរាណខ្មែរយើងអានេះនេះទី5ទឹកឆ្លៃទី5បាទណ៎ណ៎ឯងចុចថៃ4ព្រោះទីនេះមានបង្ហាញនៅមានអដបវប្បធម៌ដ៏មានតម្លៃរបស់ជាតិតាំងពីបុរាណកាលមកអានេះឆ្លៃទី4ណាកូនណាដល់ពេលទី5បាទទី5នេះបងអូនចង់ទៅទស្សនាទីនោះទេព្រោះអ្វីយើងក៏ឆ្លៃមកខ្ញុំចង់ទៅទស្សនានៅទីនោះព្រោះខាងទី5ណាបាទអានថាទីនោះមានសម្បូរវត្ថុរបរានរបស់ខ្មែរយើងព្រមទាំងធ្វើឲ្យយើងបានរៀនសូត្រអំពីប្រវត្តិសាស្ត្ររបស់ជនជាតិខ្មែរយើងក្នុងអតីតកាលផងអូគាត់ទៅបានអនុម័តផងហ្នឹងតោះសាមីមកចុងហេតុអីអឺអញ្ចឹងយើងនឹងបន្តទៅរៀនណាគាត់ណាបាទដើម្បីឲ្យយល់ដឹងអំពីគម្រោងថើសេហើយនឹងហាត់សរសេរបាទឥឡូវយើងមកដល់បាទកន្លែងគម្រោងបាទចំណុចកន្លែងគម្រោងដែលពណ៌នីអំពីទីកន្លែងអញ្ចឹងតែសេចក្តីគូនត្រូវទៅចាំថាវាមានប្រមាណផ្នែកធំធំណាផ្នែកទី1និយាយពីអីផ្នែកទី2និយាយពីអីផ្នែកទី3និយាយពីពីអីឥឡូវលោកគ្រូសូមសង្ខេបកូនឃើញហើយប៉ុន្តែលោកគ្រូឲ្យកូនមើលគិតហើយនឹងប្រាប់លោកគ្រូឡើងវិញម្ដងទៀតណាកូនណាលោកគ្រូនឹងសរសេរម្ដងទៀតតាអឺតើតែសេចក្ដីមានប្រមាណផ្នែកធំធំណាតែសេចក្ដីមានប្រមាណផ្នែកធំធំអ្នកគ្នាសេចក្តីផ្ដាសេចក្តីដាក់តួសេចក្តីក
ដីចាប់បាទអញ្ចឹងតែក្តីមាន3ផ្នែកធំធំគឺដំបូងគេយើងហៅថាសេចក្តីដើមបាទសេចក្តីផ្ដើមសេចក្តីផ្ដើមមានប្រមាណចំណុចកុំឃើញទេបងនេះពីទីកន្លែងតើសេចក្តីផ្ដើមមានប្រមាណចំណុចសំខាន់សំខាន់3បាទដូចតែឃើញហើយគឺមាន3ចំណុចសំខាន់សំខាន់អញ្ចឹងយើងបរិយាយចំណុចទី1គឺពេលវេលាទីកន្លែងឈ្មោះបាទបើថាកាលពីថ្ងៃអាទិត្យមុនអីចឹងមែនទេកាលពីថ្ងៃអីចឹងមកកាលពីខែមុនពេលវេលាបាទហើយពេលវេលាគេដូចតែថ្ងៃណាទៅបាទហ្នឹងក៏ពេលវេលាកាលពីម៉ោង7ថ្ងៃអាទិត្យថ្ងៃអាទិត្យម៉ោង7ប៉ុន្តែគេជួនកាលគេដាក់ម៉ោងហើយជួនកាលគេដាក់តែថ្ងៃតែម៉ោងអញ្ចឹងណាបើហេតុការដូចភ្លើងឆេះទីហ្នឹងគេដាក់ម៉ោងទៀតម៉ោងម៉ានភ្លើងឆេះអញ្ចឹងវាអាស្រ័យអញ្ចឹងដែរនឹងទីកន្លែងឬក៏ស្ថានភាពស្ថានភាពអញ្ចឹងគេដាក់ពេលវេលាខណ្ឌហើយថាគាត់តែរៀបរាប់ពីពេលវេលាហ្នឹងគឺមួយខណ្ឌហើយឬក៏គេសេចូលក្នុងមួយលបក៏បានដែរបាទពេលវេលាអាលោកគ្រូសេបន្តចុះពេលវេលាទីកន្លែងបាទកន្លែងកើតហេតុឬក៏កន្លែងយើងទៅចុងក្រោយគេគឺឈ្មោះបាទកន្លែងដែលយើងទៅឈ្មោះអីមានទីតាំងនៅណាជួនកាលដាក់ឈ្មោះក៏បានដែរអាស្រ័យលើរបស់យើងរៀបបាទយើងទៅវត្តមួយនៅទីក្រុងភ្នំពេញឬក៏នៅយើងទៅទីក្រុងភ្នំពេញដើម្បីទៅវត្តមួយប៉ុន្តែពេលខ្លះវាពិបាកយើងរៀបណាបាទលោកគ្រូតខណ្ឌចោះអញ្ចឹងចំណុចធំទី1ផ្នែកធំទី1សេចក្តីផ្ដើមគឺមានពេលវេលាទីកន្លែងនិងឈ្មោះបាទគុណបងយាយ3នឹងឲ្យដឹងហេតុផលមកណាឲ្យដឹងពេលវេលាទីកន្លែងនិងឈ្មោះហើយផ្នែកធំទី2គឺអីគុណតួសេចក្តីបាទតួសេចក្តីបាទលោកគ្រូសេឲ្យខ្លីយើងមុនបន្តិចអមែកូនស្រួលចំណាំចឹងកូនហាត់ទៅសេផងបើកូនចង់ចេះច្បាស់កូនចង់ដឹងច្បាស់ព្រោះកូនរៀនហើយយកមកអនុវត្តយកមកទៅសេហើយប្រាប់គេវិញណាទូសេចក្តីចឹងទូសេចក្តីមានប្រមាណចំណុចសំខាន់សំខាន់បាទ3ចំណុចសំខាន់សំខាន់3ត្រេណាតើតន្តទីកន្លែងគឺទស្សនភាពរួមបាទទស្សនភាពខាងក្នុងអ្នកទៅទស្សនាមានច្រើនអត់ទស្សនភាពរួមហ្នឹងមកថាមើលពីខាងក្រៅណាមើលពីខាងក្រៅមើលពីខាងមុខមានរៀបចំកន្លែងខ្លះហើយទៅពេលចូលទៅខាងក្នុងមានអីខ្លះក្នុងណាអញ្ចឹងទស្សនភាពរួមទឹកនៅនឹងដោទឹកជើងខអានថាថាប៉ុណ្ណាទស្សនភាពរួមយើងគេបញ្ជាក់ហើយជាកន្លែងប្រមូលផ្ដុំប្រមូលផ្ដុំអីខ្លះអាហ្នឹងតកតងសារមន្ទីរជាតិបាទទស្សនភាពខាងក្នុងតកូត្រីតាមគេទៅយើងវែងដែរទឹកដល់
ិនធោអន្តថាទិដ្ឋភាពខាងក្នុងណាបាទចុងក្រោយគេអ្នកទៅទួសនាបាទអ្នកទៅទស្សនាអញ្ចឹងមាន3ផ្នែកផ្នែកទី2មាន3ចំណុចសំខាន់សំខាន់គឺបង្ហាញពីទិដ្ឋភាពរួមពេលចូលទៅដល់ហើយកន្លែងទាំងអស់ហ្នឹងមានដាក់ស្អីខ្លះដល់ពេលទិដ្ឋភាពខាងក្នុងអឺអញ្ចឹងនិយាយថាដាក់អ្វីខ្លះមានឬក៏មានអ្វីខ្លះនៅខាងក្រៅនេះទៅចូលបរិយាយពីទិដ្ឋភាពខាងក្នុងចុងក្រោយគេបាទគេរាប់ពីអ្នកទូទៅទូទស្សនាហ្នឹងនិយាយពីសារមន្ទីរបើយើងទៅមើលសាលាយើងប្រាប់ទៅថាមានបញ្ញាខ្លះដែលទៅរៀនឬក៏ទៅមើលសាលាមកដើរលេងសាលាអីអញ្ចឹងអាខ្លះហ្នឹងក៏ឯងក៏អាចមិនលោខ្លះក៏បានតែតាមទីកន្លែងយើងទៅឬក៏បើយើងទៅមើលវត្តណាមានតាមានយាយមែនទៅធ្វើបុណ្យអញ្ចឹងណាមានអាចារ្យមានព្រះសង្ឃនៅទីនោះអញ្ចឹងទៅអូចំណុចទី3ផ្នែកទី3បាទផ្នែកបញ្ចប់ហ្នឹងណាទី3សេចក្តីបញ្ចប់បាទសេចក្តីបញ្ចប់មានដូចជា2ផ្នែក2ចំណុចសំខាន់ណាកូនណាសេចក្តីបញ្ចប់ហ៎មានចំណាប់អារម្មណ៍នេះបង្ហាញពីចំណាប់អារម្មណ៍របស់ប្អូននិងអ្នកទៅទស្សនាថាយើងរីករាយណាស់មែនទេព្រោះយើងទៅយើងឃើញព្រោះយើងបានរៀនយើងសូត្រក្នុងនេះដាក់តែមួយចំណាប់អារម្មណ៍ចំណាប់អារម្មណ៍បាទចំណាប់អារម្មណ៍តើយើងចាប់អារម្មណ៍យ៉ាងម៉េចយើងឃើញយ៉ាងម៉េចគឺឃើញទស្សនវិជ្ជានេះវាអារម្មណ៍ធ្វើមើលណាតោះអញ្ចឹងលោកគ្រូឲ្យគាត់ឡើងអានគម្រោងទាំងអស់ហើយនឹងគម្រោងសង្ខេបតោះជួយគាត់ឡើងអានហើយនឹងគាត់ទាំងអស់គ្នាហាត់អានជាមួយគ្នាតិចណាចាំលោកគ្រូបង្ហាញថែបាទគម្រោងតោះមកគាត់បាទចាប់ដើម1 2 3ពណ៌នីអំពីទីកន្លែងគម្រោងពណ៌នីអំពីទីកន្លែង1សេចក្តីដើមពេលវេលាទីកន្លែងឈ្មោះ2ទូសេចក្តីទីលោកទីអីគេបាទលោកគ្រូបង្កប់មិញ2ដងឯណោះអាហ្នឹងតើអ៊ីទីនឹងដកអានថាទឹកជាងខថាបាទចឹងថាទឹកថាភាពរួមទិដ្ឋៈភិបអួនជាកន្លែងប្រមុខដំទិដ្ឋៈភិបខាងក្នុងពីអីបអបអពីអវ័យដែលមើលឃើញទៅពីនោះទៅនោះទៅទីនោះអ្នកទៅទស្សនា
3សេចក្តីបញ្ចប់បង្ហាញពីកំណត់អារម្មណ៍របស់ប្អូននិងអ្នកទៅទស្សនានៅទីនោះ1សេចក្តីផ្ដើមបាទឥឡូវយើងអានសង្ខេបឡើងវិញមួយសេចក្តីផ្ដើមពេលវេលាទីកន្លែងឈ្មោះ2តួសេចក្តី3ពេកដៃបាញ់ចប់ចំណាប់អាមហើយគឺជាជំរងសង្ខេបព្រៃទីនេះតិចបាទគឺមាន3ចំណុចក្នុងផ្នែកទី1ស្រីតើគឺមានពេលវេលាទីកន្លែងឈ្មោះលោកគូឈ្មោះឈ្មោះឈ្មោះទីកន្លែងបាទទិដ្ឋភាពរួមទិដ្ឋភាពខាងក្នុងនិងអ្នកទៅគូមានយើងពីដើមហ្នឹងហើយទី3ស្អីបញ្ចប់បង្ហាញពីចំណាប់អារម្មណ៍ណាអូគាត់និយាយសុបាយចិត្តតែបានមកលេងនៅទីនេះបានមកមើលនៅទីនេះបាទចឹងហ្នឹងចំណាប់អារម្មណ៍អញ្ចឹងយើងទៅមើលគុំពេកគាត់ខ្លួនហ្នឹងខែសង្ខេបលំហាត់បាទតែគេយើងហាត់សរសេរគឺតែងទីដីណាចូលសរសេរតែងទីព័ន្ធនានាអំពីសាលារៀនតាមរយៈចំនួនខាងក្រៅបាទអញ្ចឹងយើងមានកម្រោហើយយើងបានកត់ពីគឺគេឲ្យយើងសរសេរតាមសំណួរបាទវាធ្វើឲ្យយើងទៅតែស្រួលបាទតែយើងឃើញនិយាយពីអីខ្លះអញ្ចឹងយើងមានសំណួរមែនតែតែយើងមួយតែកម្រងក៏បានដែរបាទហើយគុំគុំច្រឡំមិនមែនឆ្លោយសំណួរទេគឺយើងសរសេរចេញជាតែទេដែរសរសេរយ៉ាងម៉េចបាទលោកគូពិចារណាថ្មីសរសេរយ៉ាងម៉េចគឺសរសេរមានចាប់ដើមបន្តបាទពាក្យតដូចមានផ្នែកទី1សេចក្តីដើមតែបាត់ប៉ុណ្ណឹងទី2គឺផ្នែកទី2អីគេទួលទេស្ដីបាទចាប់តាមហើយអាចនឹងមានស្ដីវែងហ្នឹងក្នុងទួលស្ដីមានស្ដីវែងមាន3ចំណុចសំខាន់សំខាន់អញ្ចឹងគេនិយាយរៀបរាប់ល្អបាទហើយបានខាងចាប់ផ្នែកទី2 2ណែផ្នែកទី2ទួលស្ដីចាប់តាមប៉ុណ្ណឹងទី3គឺផ្នែកចុងក្រោយគេទីក្ដីបាញ់ចាប់ចោះកំទៀតគឺប៉ុណ្ណឹងទី3 3ចិត្តដល់កម្មទៀតបាទហ្នឹងហើយសេជាតែងសេនិកមេនឹងគឺបាទនិកមេអញ្ចឹងសំនួរនេះអរវិញអស់អស់ហើយបាទឥឡូវពួកអាចតាមណាអត់មានអត់មួយតាសាលារៀននោះឈ្មោះអវ័យបាទស្ថិតនៅឯណាអញ្ចឹងគូបញ្យោទូទួបាទយើងអាចថាខ្ញុំបានទៅលេងវត្តមួយដៃយ៉ាងអ្នកខ្ញុំចង់ដាក់សាខ្ញុំឯងបាទសាលាយើងស្គាល់ធីមគេមានណាទៀតសាលាអ៊ីនអញ្ចឹងខ្ញុំបានទៅសាលារៀនទៅលេងកាលពីថ្ងៃអាទិត្យណាពេលវេលាណាខ្ញុំបានទៅសាលារៀនមួយឈ្មោះបឋមសិក្សាក្រែកហើយមានទីតាំងស្ថិតនៅភូមិក្រែកបូភូមិក្រែកស្រុកព្រៃក្រែក
ត្រែកខេត្តត្បូងមកទីតាំងយើងស្គាល់ហ្នឹងណាខាងចាប់ដើមបន្ទន់ទី2មើលពីចម្ងាយតើប្រឡាយនោះមានទស្សនៈភាពដូចមួយខ្លះអញ្ចឹងសរសេរបន្តចាប់ដើមទៅថ្មីណាអានេះគឺទូសេចក្តីមើលពីចម្ងាយសាលានេះនោះមានទស្សនៈភាពស្រាប់អំរោងនោះមានដើមឈើពូពូហ្នឹងណាទៅឈឹងទៅឆៃពណ៌បៃតងអញ្ចឹងមកណាអាចបន្ថែមបានច្រើនតិចណាហើយគឺគឺលាគូដាក់មានតោងស្គីចេះលេងបាទគាត់ចូលមកក្នុងយីមើលងាយចូលក្នុងពេលចូលទៅចិត្តហ្នឹងចាប់ដើមដល់ហង្សវាចេញលើកោចូលមកតារានោះមានសកម្មភាពដូចម្ល៉េះទៅលោកអីចឹងនិយាយទៅវិញលើកោលើកោដាក់ឈើក្នុងក្លាដែរលើកោបាទអំឈើក្នុងក្លាអីដែរបាទក្នុងក្លាប៉ុន្តែនេះមានរបងអីយូលើកោខាងក្រោយបងស្អាតមានផ្លាកទៅចិត្តយើងតគេមកខាងមកតឡារីនូមានសន្តិភាពមិនមើលវាងាយពេលចូលមកចិត្តឃើញមានសូនច្បារណែយើងជុំដល់ផងវាមិនមើលវាងាយពូពោះអញ្ចឹងចូលទៅចិត្តតឡារីនូមានបាទពីនេះយើងមិនដាក់មកវាទេពាក្យហ្នឹងយើងមានថាមានអីមានសូនច្បារអមសងខាងលើបាទត្រូវគូទៀតមានសូនច្បារអមសងខាងលើមានរូបសំណាក់អីគេព្រះបាទជ័យប្រហែលទី7នៅកណ្ដាលទ្រូងផ្លូវនៅកណ្ដាលទ្រូងទ្រូងផ្លូវគឺក៏បផ្លាយើងមានផ្ទះអី3មានផ្ទះ3នៅតាមផ្លូវកណ្ដាលកណ្ដាលខាងទៀតហើយនៅកណ្ដាលទីធ្លាមានដងទុំជាទាំងរូបនិងរូបសំណាក់សំជួនណារូបសំណាក់អស់រូបចម្លាក់ក៏បានដែរតែយើងនិយាយណារូបចម្លាក់បាទសម្ដេចសង្ឃជួនណាបាទទី4នៅខាងក្នុងសាលារៀននោះមានបាទសិទ្ធិចូលមកក្នុងមែនទេណាបាទមានអីមានដើមឈើជាជួជាជួបាទរីអាចណារៀនណាមានអាគីប្រមាណក្នុងយើងរាប់6ខ្នងមកណា6ខ្នងជាងទៅក៏7ខ្នងរីអាគីអាគីបាទគ្មានសំរាគូមានទីចិត្តការបាទចិត្តការអញ្ចឹងតែមានយ៉ាងណាបើយើងប្រាប់យើងប្រាប់ទីតាំងនឹងលំណៅផងបាទជុំក្រោយគេអូនខ្ញុំចាប់តាមទៅ3ណាទី3ណាខាងចៅអត់ខ្ញុំចង់ទៅបើយើងខ្ញុំចង់ទៅរៀនទីនេះណាប្រហែលមករៀននៅសាលារៀននេះហើយចង់រៀននៅទីនេះនេះរួមទីធ្លាធំទូលាយបាទមានសោភ័ណភាពស្អាតស្អាតបាទយើងលើកអញ្ចឹងគាត់ណាខាងចៅនេះគឺគាត់តែយោទ្រុះទ្រុះទៅណាបាទពីចោលយើងនឹងអត់សេជាក់ជាក់ខ្សែហើយខ្លួនឯងអរគុណជួបគ្នានៅវីដេអូក្រោយតោះយើងទាំងអស់គ្នាយើងមកហាត់សេតែងសក្តីខ្លីខ្លីនេះទៅយើងវិញមកបាទដោយពឹងផ្អែកទៅលើសំនួររបស់យើងណាបាទសំនួរ1 2 3 4 5អញ្ចឹងយ៉ាងខោញ៉ាំជាសរសេរទៅតាមតែងសក្តីរបស់យើងខ្លងរបស់យើងគឺចាចេញប្រមាណចំណៃខ្លងរបស់យើងតែងសក្តីទៅអ្នកគ្នាបាទតែទីធម្មតាបែងចែកជា3ចំណែកធំធំបាទចាំលោកគ្រូប្រាប់អត់មានឆ្លើយលឿនស្មារតីឆ្លើយលឿនណាអញ្ចឹង3ផ្នែកធំធំតែទីតែទី1គុណសេពីអីរងមុនបាទតែទី1សេចក្តីដើមគឺប៉ុណ្ណាមាន3ចំណុចគឺពេលវេលាទីកន្លែងណានិងឈ្មោះបាទពេលវេលាទីកន្លែងនិងឈ្មោះអញ្ចឹងអានឹងគឺចាប់តាមបន្ទាត់មួយហ่ะតាមបន្ទាត់មួយគឺ
ទីផ្នែកគេទូទៅក្តីបាទរៀបរាប់អំពីទិដ្ឋភាពរបស់យើងតែយើងរំពីទីកន្លែងបាទពលនាមពីទីកន្លែងអញ្ចឹងទូទៅក្តីគឺប្រាប់ពីទិដ្ឋភាពនៅខាងណាលើមើលពីចម្ងាយឬក៏មើលពីមុខបាទនឹងចាប់មួយខាងហើយយើងបន្តទៅទៀតគឺពេលចូលទៅជិះនឹងនៅខាងក្នុងណាហ្នឹងពីទិដ្ឋភាពទៅពេលចូលទៅជិះមានទិដ្ឋភាពមួយហើយនៅខាងក្នុងមានទិដ្ឋភាពមួយទៀតយើងរៀបរៀបរាប់ថានៅកណ្ដាលទីនេះមានអីហើយលើមុខណាក់មានអីមុខណាក់អត់បាទហើយចូលក្រោយគេគឺផ្នែកគេចូលក្រោយគេនៃចង្កោយបាទនៃចង្កោយនៃចៃស្ដីគឺស្ដីបញ្ចប់គឺបង្ហាញពីចំណាប់អារម្មណ៍អញ្ចឹងលោកគ្រូនាំគ្រូនិយាយខ្លីណានិយាយផ្សេងលោកគ្រូលើកឧទាហរណ៍ជាក់ស្ដែងនៅក្នុងសាលានេះតែម្ដងហើយគាត់ក៏អាចសេស្រៀងគ្នាដែរអំពីសាលារបស់ខ្លួនឯងហ្នឹងណាបាទកែតាមដែលជាក់ស្ដែងថានៅសាលាគុំមានរូបបីខ្លះមានទីតាំងទាំងជាដូចដូចមិនដឹងមានកន្លែងនេះទងដូចដូចមិនដឹងដែរគាត់ណាបាទចឹងលោកគ្រូនឹងនាំសរសេរវាអត់មានខ្លាំងជំនេរនឹងនាំសរសេរសិនគ្រូសាក់យកខ្លាំងប៉ុណ្ណឹងគ្រូទីអសអីតូចចឹងឆ្លើយតបទៅនឹងឆ្លើយតបទៅនឹងសំណួរទី1តើសាលានេះឈ្មោះអ្វីនៅគាត់ណាតោះចឹងយើងហាត់សរសេរគាត់ណាយើងចូលទៅតាមចិត្តស្ដាយគាត់ចាក់ឧទាហរណ៍ចឹងលោកគ្រូសូមយកកន្លែងនេះគាត់ជាសេកុំបាត់ជុំរបស់ក្រុមទីទៅគូនតាមឲ្យគូនដាក់តាមតាមមេរបស់យើងដាក់តែជាទីមួយទេគូនបាទយើងដាក់តែសេក្តីគូនណាតែសេក្តីអញ្ចឹងគូនដាក់តែទីមកតែជាក្តីមកណាអញ្ចឹងគូគូមិនចិត្តអានដែរតែថាខំយូរទៅអាចទៅបានទៅគាត់ណាតែដៃតែដៃអញ្ចឹងចាប់តាមបន្តទៅគាត់ចាប់តាមបន្តទៅសួរថាម៉េចតើសាលានេះនោះឈ្មោះអ្វីហើយស្ថិតនៅណាណាអញ្ចឹងយើងយកប្រាក់ពេលវេលាផងហ្នឹងណាណាព្រោះយើងមករៀនគឺមកលេងពេលយើងឃើញសាលាហ្នឹងណាមករៀនមកលេងមកមិនដែលលេងហ៎ថ្ងៃទៅណាងើបវិញដាក់ថាការពីថ្ងៃអាទិត្យហ្នឹងយើងក៏គ្រាពីកាលាមកតាមពីថ្ងៃអាទិត្យថ្ងៃណាណាការពីថ្ងៃអាទិត្យខ្ញុំបានមកលេងសាលាខ្ញុំបាទណាខ្ញុំបានមកលេងសាលាខ្ញុំបាទឈ្មោះថ្លៃទុនSalah Tom Tom
នឹងណាគាត់ទីតាំងមានជំនួសគេស្ថិតនៅឯណាស្ថិតនៅភូមិអីគេអូនភូមិបើអីខ្ញុំធ្វើភូមិកន្លែងនៅណាស្ថិតនៅភូមិឯក្រែយោចាបាទតែអីគាត់ខ្ញុំមានច្រើននោះតែជើងក្រែតែអីគាត់មួយទៀតគេសួរអីយើងដឹងយើងប្រាប់គេច្បាស់លាស់ហ៎ភូមិកែត្បូងភូមិអីភូមិក្រែអត់ស្គាល់ភូមិណៃនៅផងចឹងគេមកឲ្យវានិយាយវានិសេគេណាអត់ដឹងពីទីតាំងណៃស្ដែងនិយាយទៅណាភូមិកែត្បូងខ្លាយហ្នឹងភូមិក្រែហ៎ដូចភូមិដាក់អីគេតាក់ស្រោបណាស្រោបត្រង់គេស្រោបអីគូនបើបើអីទៅមើលហើយចាំដល់ធ្វើអាស្គាល់ពឹងអីផងគូនទាំងអស់គ្នាគូននៅទីនេះគាត់អាចស្គាល់ពឹងអីផងតាមពិតទៅពឹងហ្នឹងឃុំតែគាត់លុយនៅបើមិនឆ្វាយពឹងរហូតគាត់ដឹងថាពឹងហ្នឹងឃុំទេទាំងអស់គ្នាគុំច្រឡំចឹងណាឥឡូវទៅប្រាប់ឲ្យដឹងណាបាទអស្គតថាអាយើងនិយាយឈ្មោះអីឈ្មោះហ្នឹងជាជីអីជីភូមិតាឲ្យយើងខ្វាយពឹករហូតចឹងគាត់ទៅគុំពើគាត់ឆ្លើយពឹករហូតចឹងកាលានេះទៅគុំកែកត្បូងគុំប្រែស្រុកពើញាកែកែកបងណាយើងដូចទេហើយយ៉ាងម៉េចទៅគុំញាកែកយ៉ាងម៉េចទៀតអស់នៅគុំញាកែកដៃជីគុំទាំងអស់គ្នាដាក់ខ្ញុំនិយាយហើយមិននិយាយខ្ញុំមិនច្រើនដល់ហ្នឹងបើថាតែរៀនអញ្ចឹងណាបាទចុះឲ្យរៀនចេះស្រុកហើយដាក់ខែបាទភូមិភូមិស្រុកទៅដាក់ខែហើយទៅខែខ្ញុំនឹងឲ្យបងយើងជិះទីនឿមីតាំងបងណាហើយមូលបាទទៅកន្លែងនេះក៏ចាំមូលមូលបាទអាចដាក់ទីក៏បានដែរខាងដៃនេះដាក់ប្រទេសកម្ពុជាខែប្រទេសយើងមិននិយាយក៏បានដែរប៉ុន្តែពេលខ្លះយើងដាក់ដែរនៅខែត្បូងឃុំប្រទេសកម្ពុជាកម្ពុជាកម្ពុជាអរគុណដែលនឹងចាប់នេះហើយចាប់សិក្ដីដើមយល់ណាចាប់សិក្ដីតាមតាគីពលនីអំពីឈ្មោះទីកន្លែងមែនណាបាទពេលវេលាដែលទៅតាមទីកន្លែងទីកន្លែងណាព្រោះដើមបាត់មួយដល់ clear នេះគេនិយាយជាប់ហ្នឹងណាបាទដល់គៀនមកតទៅមកខាងខាងតឡាណាតាមតវែងគេបាទអូចឹងខាងដល់ពេលទួសិក្ដីបានគេចាប់ដើមបន្តម្ដងទៀតទៅណាទួសិក្ដីបានគេចាប់ដើមបន្តម្ដងទៀតចុះចឹងយើងហាត់ទៅទីបែបនេះណាតែញ៉ាំងឯងខាងចុះអញ្ចឹងយើងខ្ញុំហៅឆ្លើយជំនួសទី1យើងដល់ទី2ទី3និងទី4បាទនៅក្នុងទួសេទួសេកដីលោកណាបាទតោះអញ្ចឹងតើនៅខាងក្នុងសាលាបន្ទប់ទី2មើលពីចម្ងាយសាលារៀននោះមានទិដ្ឋភាពដូចម្ដេចយើងនិយាយមកមើលពីចម្ងាយយើងហ្នឹងពលនីណាប្រាក់គេមិនថាមើលទៅគេនោះអរគុណមើលសម្រាប់ខ្លួនឯងគេនិយាយបាទមើលចាក់អញ្ញ័យផងណាមើលពី
ីគុណតាមមានកាយហើយមើលពីចំណាយឃើញអីមានដើមឈើបាទឥឡូវគេក្នុងនោះនឹងថាមុខមានដើមអីដើមពេញផងទ្វារមែនណាយ៉ាងស្អាតយើងទៅគុណណាមើលពីចំណាយខ្ញុំមកណាខ្ញុំធ្វើផងទ្វារអើយបោមតាមមីរទៅទៅទៅតាមមីរហើយដាក់ហើយជិះបាទណាហើយគាត់បោមវាមើលពីចម្ងាយខ្ញុំឃើញខ្លោមតាមវាបាទតែគេយល់ហើយឃើញតាមវាយឹតមើលពីចម្ងាយខ្ញុំឃើញតាមវាពីរបងអ៊ំអ៊ំបាទនឹងរបងណាបាទកូននឹងរបងយ៉ាងម៉េចគាត់មានពណ៌ស្អាតរបងពណ៌ទៀតរបងពណ៌ទេអត់ជុំវិញអត់ជុំបាទរបងពណ៌ជុំវិញណាសម្រាប់យើងមានរបងពណ៌យើងទៅអស់ហើយយើងចាប់តាមតមកដល់ពីរនេះដល់ពីរទៅពេលទៅចាប់តាមមកតអត់ទេគាត់ណាដល់ពីរហ្នឹងបាទយើងនិយាយតបាទវត្តជុំវិញអាប៉ុណ្្នឹងចាស់បាទឲ្យតែវិញពេកឬសមត្ថភាពមើលពីចម្ងាយខ្ញុំឃើញតាមវាធំនិងរបងវត្តជុំវិញបាទឆ្លងមួយទី2ណាចឹងយើងគេឲ្យយើងយើងមកគិតស្រួលសេបើគេអត់ជួយយើងទេយើងមិនបានគិតបងស្លាគេថាដល់ដាក់ខាងមុខមុខហើយនេះបងមានតែកូនមានតែបងមានតែមួយកូនអត់ទៅមើលចិត្តដាច់នោះបងទី2មកទី3ពេលចូលទៅចិត្តសាលានេះនោះវាទៅទៀតឥឡូវយើងចូលមកប៉ះទៅបងសាលាប៉ះទៅគេខោតាមវាអញ្ចឹងកូនសេមិនណាពេលចូលទៅចិត្តមកខាងនេះដកទៀតណាមានដើមចេញបាទកុំឃើញគេកដាក់ក្រោយគាត់អពេលបាទពេលចូលទៅចិត្តណាមានដាក់តាមពេលខ្លួននេះណាបាទពេលទៅទៅចិត្តឃើញរូបព្រះបាទជ័យបានទី7ហ៎បាទពេលចូលចិត្តឃើញគឺឡៅណាគឺណាលូចំឡាក់ណាណាលូចំឡាក់ចិត្តគេលូចំឡាក់ព្រះជ័យរ៉ូម៉ាន់ទី5 2ឃើញរូបចម្លាក់
ណាយជ័យវរ្ម័នទី7នៅគួរជាខ្សែរូបគួរសេកឡេណាតាគឺព្រះបាទទីនោះព្រះបាទជ័យវរ្ម័នគួរតាគួរអីវិញណាយជ័យវរ្ម័នទី7ហើយមានអីនៅអមសងខាងផ្លូវបាទបាទមានអីគេមានសុខាបងណាហើយមានចាគាត់សុនគេនោះណាមានសួនកាកាមានរអីនោះមានអត់មានណាគាត់ដូចជាយ៉ាងភ្លេចដែរខាងទៅទេហើយមានសួនកានៅអមសំខាន់ហើយយោតាមមកនេះដល់បាត់ទៅវិញទៅក្នុងដែរបាទពេលចូលទៅចិត្តឃើញរូបតម្លាស្ដីស្ដាយជ័យវរ្ម័នទី7ហើយអូនៅតែចង់បណ្ដាផងណាវាចង់បណ្ដាផ្លូវគាត់ថែមផងលោកគ្រូបាក់ថែមតិចណាបាទឲ្យវាបោះស្បាយឲ្យវាបោះទីតាំងនឹងដុំណាណានៅចំកណ្ដាលផ្លូវហើយមានសួនកានៅអមសងខាងផ្លូវលេខ2ហ៎ខាងទៅនិងខាងខាងមកណាបាទឥឡូវយើងពណ៌នាមិនដឹងចុះចូលចំនួនទី4តើនៅខាងក្នុងសាលារៀននោះមានទិដ្ឋភាពដូចម្ដេចតើណានៅខាងក្នុងសាលារៀនខាងក្នុងសាលារៀនវិញដងជាតិវិញនិយាយពីអគារណាបងណានៅខាងក្នុងនៅខាងក្នុងសាលារៀនមានអីគាត់មានអីមានអីនៅតាមនេះជាត្រីហាប់ពេញមិនគាត់បាទមានដងទុំជាតិសាពីច្រើនទៅមាននៅកណ្ដាលហ្នឹងឯងដងទីនោះបាទមានដងជិតនៅណាមិនណាដងនេះនៅណានៅទីដាក់បាទនៅកណ្ដាលទីនេះបាទណាមានដងគុំគិតនៅកណ្ដាលទីទីធ្លាតាអង្គគអូយើងយើងរៀនរកមុខអគារផងឯមុខអគារនីមួយមានសួនកាយ៉ាងណាតាថ្មីរីឯនៅមុខអគារនីមួយនីមួយមានដាំកាឬក៏មានសួនកាហ្នឹងណាសួនកាឯនៅមុខសំការនីមួយៗប
បាទអញ្ចឹងអត់មានរឿយអស់គ្នាណាបាទរំចឹងនឹងខំយើងជាងកែទៅណាបាទមិនដល់ទេបាទនេះអាចឡើងមកនេះនេះឯងនៅមុខខ្លួនកានឹងមុខអាគាមានចឹងដែរណាលើមុខអាគាទៅណាអាគាឬក៏អាគាគាត់គៀនៅមុខអាគានីមួយមួយមានសូមការសោះស្អាតអឺយល់ណាបាទតាមតើបើទៅតាមឈើផងមិនទៅបានតាមឈើមិនតាមឈើតែមិនយើងគាត់ណាកន្លែងកដាផ្លូវហ្នឹងតាមឈើបាទការមានសូមការសោះស្អាតហ្នឹងតាមឈើនៅពីមុខថ្នាក់យល់ណាបាទនោះដល់ឈឺដាក់កោបងនឹងដើមឈើព្រោះណាបាទនៅមុខណែបាទនឹងបងអង្គុយលេងណាបាទបាទបងហាន់អាចបញ្ចប់ទៅនឹងចាប់ពីវែងអញ្ចឹងនៅខាងក្នុងសាលារៀនមានដងគុំគិតនៅកណ្ដាលនេះរីឯនៅអគារនីមួយមួយមានក្រុមការសោះអាចនឹងតាមឈើនៅមុខផ្នែកបាទផងគួយលេងអីវាតិចណានៅក្នុងសភៅមួយយើងឃើញដែរអឺអាអត្តបទនេះហ៎អាអាគូលឿនធ្វើញ៉ៃញ៉ៃហ៎បាទមិនត្រូវគូវិញទេចាអីសន្សំមិនចៃហ្នឹងណាព្រោះវាតាមឈើនៅមុខផ្នែកដែរនឹងនឹងបងអង្គុយលេងមិនគួរកាត់ក្នុងចាក់ជាងបញ្ចប់ទួសេចក្តីហើយគាត់ណាយើងចូលដល់ទី5សេចក្តីបញ្ចប់បាទទី5សេចក្តីបញ្ចប់ជាងយើងក៏ព្រមមកកាលាគាត់ពីរហ្នឹងគាត់ណាបាទពីរកាលាទៀតតណាបាទអឺអូនមានចំណាប់អារម្មណ៍ដូចបន្តិចមកយើងតបបាទតាមកាលាមួយមួយពេញទីឆ្លៀតឆ្លាយយើងខំមានដើមឈើមានបងអង្គុយលេងហើយទីគិតស្អាតបាទអូទីដាក់ទីគិតស្អាតបាទទៅណោះខែផងណាស់មានទីគិតស្អាតបាទមានដាក់នៅនេះកណ្ដាលទីធ្លាណានៅកណ្ដាលទីធ្លាបាទមានដងទុំជាតិអាចខែកន្លែងថានេះទីសាលារៀននេះមានទីធ្លាស្រស់អាចចឹងឥឡូវយើងបញ្ចូលទៅក្នុងទីណាម្ដងក៏បានដែរខ្ញុំយ៉ាងម៉េចយើងចូលចិត្តអត់យើងពេញចិត្តអត់យើងសប្បាយចិត្តអត់អឺខ្ញុំសប្បាយចិត្តណាស់តែបានរៀនអញ្ចឹងគាត់ណាអីក៏បានមកលេងលេងខ្ញុំសប្បាយចិត្តណាស់តែបានមកលេងមករៀននៅទីនេះអឺបាទសប្បាយចិត្តណាស់បាទដែរបាទមកលេងណានឹងអីគេនឹងប្រហែលមានដែរនឹងបានរៀនមិនណានៅហើយទីនេះនឹងប៉ុណ្ណោះហេតុអីគាត់ប្រាប់គេផងហេតុអីខ្ញុំសប្បាយចិត្តណាស់ដែលបានមកលេងបានរៀននៅទីនេះបាទព្រោះទ
ីព្រៀងផងយើងបើអាចកុំឲ្យណាបងណាទីព្រៀងផងយកវិញបងស្អាតណាផងឲ្យស្អាតណាបងណាបាទមានដើមឈើត្រឹមត្រឆៃគូឲ្យទីព្រៀងស្អាតមកយកខ្ញុំសប្បាយចិត្តណាស់ដែលបានមកលេងរៀនដែលបានមកលេងបានរៀននៅទីនេះពីព្រោះទីព្រៀងធំស្អាតគូឲ្យចង់រៀនណាបងណាបាទគូឲ្យចង់មករៀនចង់មកជាណាអាអូខេបងជួយណាបាទអ្នកនរគ្នាអាចបន្ថែមបានបាទអាចបន្ថែមសេចក្តីទៅតាមការយល់ឃើញបាទលើឬក៏តិចជាងនឹងអាចខែជាងនឹងក៏បានដែរគូសង្ខេបណាលោកគូបិទស្លាយបាទដើម្បីឲ្យស្រួលអានតើគូឡើងអានទៅណាហើយក៏ព្រោះតែអាចសេផ្សេងជាងនឹងក៏បានដែរទៅតាមកំណត់របស់យើងរៀងខ្លួនបាទបាទមកគូឡើងអានមកបាទនេះគឺសង្ខេបឯងណានេះខ្លីជាងសភៅមិនសិនអើគូមិនបានសេកបោះខ្វាយបានពេកណាដូចគូភេទយើងភ្លេចកន្លែងណាយើងខែកន្លែងផងតោះចាំអានណាអានរបស់គ្នាបើសាំងយើងទៅគាត់ជុកវិញពេលចូលទៅចិត្តហើយគុកចំណាក់ដាច់ជ័យបាទជ័យវរមន្ណជ័យវរមន្ណទី7សាំងយកណានៅអមអមអមសាំងបាទសងអសងផ្លូវជូលនៅក្នុងនៅខាងក្នុងសាលារៀនមានដងទុំជាតិនៅកណ្ដាលពិធីរីឯនៅមុខអគារនីមួយនីមួយមានគុណចាស្បស្អាតនៅដើមឈើនៅមុខបានរៀននៅទីនេះគួរទីគ្នានេះស្អាតគួរអាចចាំបើវិញបាទអរគុណអញ្ចឹងលោកគ្រូគឺថាប៉ុណ្ណឹងគាត់អាចថែមផ្សេងទៀតណាជាពិសេសមានបុត្រល្អនំគ្រូល្អអូណាតែងតែជួយជំរុញជួយបង្រៀនណាអាចថែមអញ្ចឹងណាអរគុណអញ្ចឹងលោកគ្រូបញ្ជាក់អញ្ចឹងតែងផ្សេងធ្វើឡើងផ្សេងផ្សេងទេមិនជាបោះបាយក៏ណាសម្រាប់អ្នកទីបាយពីគុនឡាទីគួងគុនអាចមានជំនឹកល្អល្អពីពេញល្អល្អណាគុនចាំបានជើគុនសេពលីពលីពលីណាគឺអាចតែដាក់ញ៉ាំបោកចឹងហ្នឹងភ្លេចណា
ចឹងចៃបរមន្ទទី7នៅកណ្ដាលផ្លូវចូលណាបាទចេញពីខាងពីមកឃើញមកនៅមុខគេបើបានចៃបរមន្ទទី7ដាក់ក្បាក់ក្បាលនេះណាបាទហើយមានសុខការនៅអំត្រង់ខាងហើយបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយសូមអរគុណហើយសូមគោរពតាមទីរៀន